អើយខានចេញវីដេអូងើបពេលព្រឹកឲ្យអ្នកគ្នាមើលយូរហើយនេះឥឡូវហ្នឹងសុំមកដាក់មកវីដេអូមើលហើយថ្ងៃនេះងើបសិតតែម៉ោង5កន្លះហ្មងរដងម៉ោង6ជាងអីបានងើបហ៎ប៉ុន្តែដើម្បីថតវីដេអូឲ្យអ្នកគ្នាមើលឲ្យចឹងទៅងើបរៀងលឿនតិចហើយបើនិយាយពីមុខវិញគឺចង់ឲ្យទៅគេងវិញមិនគេអ្នកគ្នាព្រោះអីងួយគេងខ្លាំងណាស់ងើបពីគេងមកមុខឡើងស្ទៀវហ្មងប៉ុន្តែណែគេខ្លះដូចខ្ញុំឲ្យតែក្រោកមកមានអារម្មណ៍ថាមុខឡើងស្ងួតមែនតើចង់អត់ការដែរយើងមកធ្វើការបិទជាមួយនឹង Super Collagen Wrapping Mask មកពី brand Aerosel ទាំងអស់គ្នាដែលផលិតផលមួយនេះជួយបន្តឹងស្បែកមុខធ្វើឲ្យស្បែកមុខរបស់យើងមានសំណើមហើយជាពិសេស glow ភ្លឺថ្លាតែរបៀបប្រើប្រាស់វិញគឺថាស្រួលខ្លាំងមែនតើមកអ្នកនរគ្នាអាចធ្វើការ apply ទៅលើមុខបន្ទាប់ពី លាប skin care រួចដើម្បីជួយ lock វីតាមីនបង្កើនប្រសិទ្ធភាពថែរក្សាស្បែកហើយជួយផ្ដល់សារធាតុ collagen ជួយបន្ថែមភាពតឹងណែននិងកាត់បន្ថយស្នាមជួញឲ្យស្បែករបស់យើងមើលទៅក្មេងជាងវ័យអ្នកនរគ្នាក៏អាចធ្វើការបិទបន្ទាប់ពីយើងលាង foam ឲ្យស្អាតបានដែរហើយបើថាចង់បិទទុកចោលមកយកព្រឹកឡើងចាំបកក៏បានដែរអ្នកនរគ្នានិយាយទៅពេលដែលបកមកគឺថាស្មុករបស់យើងមើលទៅមានសំណើមភ្លឺឡើងត្រជាក់មែនតើហ្មងហើយបន្តមកទៀតយើងមកធ្វើការប្រើប្រាស់ជាមួយនឹង Aerosel Collagen Booster Cream ម្ដងអ្នកនរគ្នាអាចធ្វើការលាបបន្ទាប់ពីយើងប្រើប្រាស់ជាមួយនឹងសេរ៉ូមឬក៏អំពូលបាននិយាយទៅពេលអ្នកគ្នាលាបអាចលាបទៅលើមុខក៏បានលាបទៅលើកក៏បានដែរហើយយើងធ្វើការម៉ាស្សាថ្នមថ្នមទៅជាពិសេស product មួយនេះគឺខ្ញុំប្រើទាំងពេលព្រឹកទាំងពេលល្ងាចហ្មងអ្នកនរគ្នាចឹងគ្រាន់តែប្រើពីរ step នេះគឺថាមុខរបស់យើងមានសំណើមហ្មងពេលដែលយើង make up ទៅគឺថាម្សៅរបស់យើងអីដឹងតែម៉ត់ស្អាតហើយបើអ្នកនរគ្នាចង់បានស្បែកមុខទន់ភ្លឺថ្លាមានសំណើមកកុំភ្លេចសាកល្បងជាមួយនឹង product ទាំងពីរនេះណាឥឡូវហ្នឹងខ្ញុំបាន make up ហើយឃើញថា make up របស់ខ្ញុំឡើងម៉ត់មែនតើហ្មងអ្នកនរគ្នាអត់មានរបអីសោះហ្មងហើយជាពិសេសអ្នកនរគ្នាអាចរកផលិតផលរបស់ Aerosel នៅក្នុង Cosme បានដោយសារគេនឹងមានលក់នៅក្នុង Cosme ឆាប់ឆាប់នឹងអីអ្នកនរគ្នាចឹងបន្ទាប់ពីពាក់កាត់ពាក់អីហើយឥឡូវហ្នឹងគឺរួចរាល់អ្នកគ្នាចឹងនេះគឺជា school fit for today ចានិយាយពីថាកបោវិញបតោងចង់ផ្អៀងខ្លួនបន្ទាប់មកក៏ខ្ញុំទៅពាក់សូមជើងទៅរកបាយជើងពាក់ចឹងប៉ុន្តែរកចុះរកឡើងបានតែស្បែកជើងខ្មៅតរ៉ែហ្នឹងឯងហើយឥឡូវហ្នឹងពួកខ្ញុំបានមកដល់សាលានិយាយពីថាថ្ងៃនេះគឺមករៀនរៀងទាន់ម៉ោងរៀងលឿនគ្រាន់បើហើយបើថាសកម្មភាពក្នុងថ្នាក់វិញអត់មានអីច្រើនទេគឺខ្ញុំអង្គុយលើថ្នាក់នឹងឯងហើយដល់ពេលចេញទៅផ្ទះខ្ញុំថតឲ្យអ្នកគ្នាមើលបន្តិចទៅឥឡូវកាត់ចូលពេលមកដល់ផ្ទះគឺខ្ញុំមកលេងឆ្មាដូចតែរដងនឹងឯងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងឯង bye bye.